Hello បាទជំរាបសួរភាសាចេះថ្មីបាទជំរាបសួរប្រចាំមិត្តពេលមកជួបភាសាចេះថ្មី ដោយបានសន្យាថាខ្ញុំបាទនឹងអភិបាយអំពីរឿងអឺប្រវត្តិតកតងនឹងខាមរញ្ញកម្មហើយនឹងលើកយកមកអភិបាយអំពីចំណុចវិជ្ជមាននិងអវិជ្ជមានហ៎ចំណុចវិជ្ជមាននិងអវិជ្ជមាននៃកម្មវិធីខាមរញ្ញកម្ម ដែលរួមទាំងខ្ញុំផងតែងគិតថាកាមេរ៉ាយេនកម្មវាល្អចំពោះខ្មែរយើងវាល្អចំពោះខ្មែរយើងណាកាមេរ៉ាយេនកម្មនឹងវាល្អចំពោះខ្មែរយើងពេលប្រុសខ្ញុំមានអាទឹកចាត់ឆ្នៃហាជាតិអញ្ចឹងខ្ញុំក៏ប្រូភាសាជាតិខ្ញុំនិយមភាសាជាតិណាអញ្ចឹងខ្ញុំគិតថាកាមេរ៉ាយេនកម្ម វាធ្វើឲ្យភាសាជាតិចម្រុងចម្រើនដល់ខ្ញុំមករស់នៅបរទេសខ្ញុំសិក្សាស្រាវជ្រាវទៅទៅខ្ញុំយល់ដឹងថាវាមានចំណុចវិជ្ជមាននិងអវិជ្ជមានហើយអវិជ្ជមាននឹងវាច្រើនហើយខ្ញុំក៏ដឹងអំពីសੰដានចិត្តនៅពីក្រៅខ្នងនៃកម្មវិធីខាមរញ្ញកម្ម ដែលចាប់ដើមភ្លាមគេហៅថាកាមេរ៉ាន័យកម្មបាទតំបងបំផត់ហើយខ្ញុំទៅចូលចិត្តចូលចិត្តន័យជារបៀបប្រវត្តិសាស្ត្រដូច្នេះអ្វីដែលខ្ញុំចូលចិត្តន័យពីរបៀបជាប្រវត្តិសាស្ត្រខ្ញុំចូលចិត្តមានដើមសក្តិใดដើម្បីជូនប្រិយមិត្តឲ្យបានជ្រាបនៅក្នុង រវ so <imdling> ាង네ឆ uh, ្នាំ1910នៅក្នុងរវាងឆ្នាំ1910នៅក្នុងរវាងឆ្នាំ1910រដ្ឋការអាណាព្យាបាលបារាំងឆែនៅកម្ពុជាកបបាន ណៃនំឲ្យរាជការខ្មែរយើងចងក្រងជាវចនានុក្រមភាសាខ្មែរនៅរវាងឆ្នាំ1910រដ្ឋការអាណាព្យាបាលបារាំងសេះបានណៃនំឲ្យរាជការខ្មែរ រៀបចំចងក្រងរៀបចំចងក្រងវចនានុក្រមភាសាខ្មែរពីព្រោះពីគ្រិស្តសករាជ1800មកពីគ្រិស្តសករាជ1800មកពលគឺពី1864មកមកដល់ដំណាច់គ្រិស្តសករាជ1800 អណាហភាពបាលបរាំងសេះនៅកម្ពុជាមានវចនានុក្រមទំនួងជា2ទៅ3 edition មានន័យថា2ឬក៏3 3យ៉ាងដែលជាវចនានុក្រមដែលជាវចនានុក្រមខ្មែរ ណាស់ដែលជាវចនានុក្រមខ្មែរមិនមែនខ្មែរស្រាយជាខ្មែរទេគឺជាវចនានុក្រមភាសាខ្មែរស្រាយជាបារាំងសេះពីដើមគេអត់ហៅបារាំងទៅទេគេហៅសេះសេះដោយយុគពាកហ្វ្រង់សេណាហ្វ្រង់សេហ្វ្រង់សេណាអញ្ចឹងនៅក្នុងពីគ្រឹះសករាជ1864ដល់ ដាច់គឺសករាជ1800ហ្នឹងវាមានវចនានុក្រម2ទៅ3ក្បាលដែលបានរៀបរៀងឡើងដោយរាជការដោយរដ្ឋការបារាំងគឺបារាំងហ្នឹងបានរៀបចំឡើងជាមួយខ្មែរខ្ញុំមាននៅបណ្ណាល័យខ្ញុំមាន2 2យ៉ាងតែខ្ញុំសង្ស័យថាវាមាន3យ៉ាងតែខ្ញុំខ្ញុំមានតែ2ទេ តែនៅបណ្ណាល័យហើយយកទៅយកទៅហាងទៅដល់ពេលខ្ញុំជប់រកស៊ីទៅខ្ញុំមិនទាន់ដឹកមកវិញបាទគំអីខ្ញុំបង្ហាញ៉ៃអញ្ចឹងនៅក្នុងក្រឹត្យសករាជ1800មកដល់ឆ្នាំ1910ប្រទេសកម្ពុជាគមានវចនានុក្រមខ្មែរស្រាយបំភ្លឺនយមន័យ ជាភាសាខ្មែរទេឆ្នាំ1910រដ្ឋាការបារាំងសាអាណាព្យាបាលបារាំងសេះក៏បានណែនាំឲ្យរាជការខ្មែររៀបចំគណៈកម្មាធិការដើម្បីតតែងវចនានុក្រមខ្មែរណាខ្ញុំអឺនេះគឺជាវចនានុក្រមសម្ដេចជួនណាតដែល បោះពំចង់ក្រៅឆ្នាំ1967ណា1967យោងទៅតាមភិក្ខង្គដើមណាយោងទៅតាមភិក្ខង្គដើមនៃនៃនៃវចនានុក្រមនេះយោងទៅតាមភិក្ខង្គដើមនៃវចនានុក្រមនេះ ខ្ញុំខ្ញុំហាក់ដូចជាឃើញថាការរៀបចំណាការការរៀបចំដើម្បីចងក្រងវចនានុក្រមគឺហាក់ដូចជាកើតឡើង នៅក្នុងឆ្នាំ1915នេះដែលយោងទៅតាមវចនានុក្រមផ្លែខាងដើមនេះណាគឺ nijay អំពីអធិបតីក្រុមជំនុំវចនានុក្រមដែលតាំងដោយរេកប្រកាសលេខ67ចុះថ្ងៃទី4ខែសេបតមប្រឆ្នាំ1915ដូច្នេះ ប language... language... ាទសន្ន neighborhoods... ិជំរិល២រេកប្រកាសនៅក្នុងវចនានុក្រមនេះវាសោះឲ្យឃើញថាការរៀបចំវចនានុក្រមខ្មែរដំបងក្នុងសម័យកាលទំនើបគឺចាប់ផ្ដើមធ្វើឡើងនៅក្នុងឆ្នាំ1915តែបើតាមការសិក្សារបស់ខ្ញុំណាណា បាទតាមការសិក្សារបស់ខ្ញុំការដែលបារាំងផ្សេងណែនាំឲ្យខ្មែរយើងរៀបចំវចនានុក្រមដំបូងគឺនៅឆ្នាំ1910សំណួរសូថាហេតុដោយម្ដេចបានជាគ្មានសក្តីប្រកាសអំពីក្រមចំណុំអធិប្បាយរៀបចំវចនានុក្រម ឆ្នាំ1910ពីព្រោះការរៀបចំតាក់តែងវចនានុក្រមនៅឆ្នាំ1910ក្រោយពីតាក់តែងសពគ្រប់ហើយបោះពំបានប៉ុន្មានកដាលកសម្រាប់ដុតចោលសម្រាប់កម្ចាត់ចោលដោយមានទំនាស់មិនដឹងជាមកពីស្អីទេវាមានទំនាស់ มันដឹងទំនាស់នឹងទំនាស់ស្អីខ្ញុំក៏អត់ដឹងដែរប៉ុន្តែការរៀបចំវចនានុក្រមនៅឆ្នាំ1910រៀបហើយហើយបោះពំបានប្រហែលហើយក៏សម្រាប់ឈប់ប្រើហើយដល់ចាស់ទៅណាវចនានុក្រមដែលរៀបចំនៅឆ្នាំ1910มันដាក់ឈ្មោះថាវចនានុក្រមខ្មែរទេគឺដាក់ថាសព្ពវចនានុក្រមសព្ពវេវចនានុក្រម ណាស់ដែលសបថ្ងៃនេះវាស្មើនឹងពាក្យថា encyclopedia of Cambodian language ណាសັບសព្ទបវចនានុក្រមណាអាប់ប្រែពាក្យថាវចនានុក្រមទេទំនាស់មួយដែលកើតឡើងនៅក្នុងសម័យនោះខ្ញុំមិនដឹងទំនាស់ទាំងអស់ទេប៉ុន្តែនៅក្នុងឆ្នាំ1910នោះ វចនានុក្រមដែលបានតាក់តែងឡើងនៅឆ្នាំ1910សម្បូរទៅដោយពាក្យដែលសម័យពីដើមខ្មែរចាស់ចាស់ហៅថាកក្កងឺខ្មែរប្រិយមិត្តប្រហែលជាអត់យល់ទេពាក្យកក្កងឺខ្មែរណាកក្កងឺខ្មែរ ពេកថាកក្កងឺខ្មែរនេះប្រហែលជាកូនក្មួយប្រិមិតសម័យឥឡូវអត់យល់ទេពេកថាកក្កងឺខ្មែរគឺភាសាខ្មែរសម័យអណាហ៍ភាសាបារាំងហ្វេសវាពោពេញទៅដោយភាសាខ្មែរលាយភាសាបារាំងហ្វេសអុតិហរថាខែមករា វាតើបนึงមានក្រ ாய் ទេពីដើមឡើយណាយើងសរសេរថាខែសាំងវិយេណាខែមិថុនាយើងសរសេរថាខែយុវងខែកញ្ញាណាយើងសរសេរ มันແມ່ນឯមករាហួនខុសហើយអារឿងត្រួតមិនត្រួតនេះអត់ទេអានឹងក្រៅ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 ឆ្ងាយណាអានឹងកាមរៈយេនកម្មទេអត់មានតាក់តងនឹងភៀងត្រួតភៀងរាយទេគឺតាក់តងនឹងពាកដែលសម្បូរទៅដោយកុកងឺខ្មែរណាដូច្នេះហើយភាសាកុកងឺខ្មែរគឺជាភាសាខ្មែរ ដែលមានលាយភាសាបារាំងសរសេរតួអក្សរខ្មែរនឹងដំណោះមួយដែលកើតឡើងវាមានចម្រងចម្រាស់រឿងហ្នឹងប៉ះមានចម្រងចម្រាស់រឿងផ្សេងទៀតច្នើណាបានជាវចនានុក្រមឆ្នាំ1910ហ្នឹងសម្រាប់អត់ប្រើដបចោលខ្ញុំសង្ស័យថាសេចក្តីប្រកាស1915ណា ណាត់សំដីប្រកាស1915គឺកើតឡើងជាការរៀបចំលើកទី2នៃក្រមជំនុំតាក់តែងវចនានុក្រមដែលក្រោយមកคลายទៅជាវចនានុក្រមនេះណាដែលបោះពំលើកទី1ដូចជាឆ្នាំ30បាទអានោះគឺជាចំណុចអញ្ចឹង ណ <Emmanuel> ាអ <speaking ROMaría> <speaking> ាហ no ្នឹងគឺជាច <quotenotplayer> <speaking> ំណុចអញ្ច <speakingThe> ឹងពីដើមឡើយខ្មែរយើងប្រើភាសាខ្មែរកក្កឹះអ្នកជន្ណបតប្រើភាសាខ្មែរសតចំណាយអ្នកក្រុងប្រើភាសាណាប្រើភាសាប្រើភាសាខ្មែរកក្កឹះណាដល់សម័យជប៉ុនចូលស្រុក យើងក៏ប្រើកុកងឺទៀតកុកងឺជប៉ុនអង្ការដែលនៅជាមួយបារាំងយើងប្រើកុកងឺបារាំងអញ្ចឹងក៏ជាចំណែកមួយដែលចម្រងចម្រាស់នៅពេលយើងតាក់តែងវចនានុក្រមនៅឆ្នាំ1910តែមិនមែនជាមូលហេតុតែមួយទេគឺមូលហេតុច្រើនជាងហ្នឹងដល់ឆ្នាំ1915តើបវចនានុក្រមហ្នឹងណាណាណាតើប វចនានុក្រមហ្នឹងណាតើវចនានុក្រមហ្នឹងក៏រៀបចំតាក់តែងមកនេះកំណើតវចនានុក្រមដល់ឆ្នាំ1967ជាឆ្នាំដែលបោះពំចងក្រោយណាឆ្នាំ1967ជាឆ្នាំដែលបោះពំចងក្រោយនៃវចនានុក្រមនេះ មកទល់នៅបច្ចុប្បន្ននេះមកមកទល់នៅបច្ចុប្បន្ននេះភាសាខ្មែរដែលបោះពំក្នុងវចនានុក្រមត្រឹមត្រូវគឺមានណាអាយុ65ឆ្នាំអាច55ឆ្នាំហើយ55ឆ្នាំហើយខ្មែរអត់មានអាប់ដេតអត់មានបច្ចុប្បន្នភាពណាអត់មានបច្ចុប្បន្នភាព ខាងភេទសាទេនេះគឺកំណើតភេទសាហើយ30ឆ្នាំរាប់ពី93មកខ្មែរអត់មិនតន់មានវចនានុក្រមឬសោថាមានប៉ុន្តែឫសោថាខុសសម្បามណាស់ណាឫឫសោថាខុសសម្បามណាស់ណាហើយវចនានុក្រម ១ដែលបោះពំដោយរេតបណ្ឌិតជីវិតប្រហែលឆ្នាំមុនដែលខ្ញុំមានដាក់ឈ្មោះវចនានុក្រមប៉ុន្តែវាមិនមែនជាវចនានុក្រមទេនេះអានេះវចនានុក្រមអក္ခារវិរុទ្ធនៃភាសាខ្មែរណាដែលនេះមិនមែនជាវចនានុក្រមភាសាទេ គឺជា spelling dictionary មានន័យថាបើដាក់ឲ្យស្រួលស្ដាប់មែនតើកុំឲ្យពិបាកអក្សរវិរុទ្ធអីវចនានុក្រមនៃរបៀបប្រកបភាសាខ្មែរពីព្រោះនៅក្នុងវចនានុក្រមនេះគ្មានពញ្ញល់ទេទាំងអស់ដាក់តែមេពាក្យទេហើយក្រោយមកលើសូថាបោះពំលើសាថាបោះពំ ឆ្នាំ21 20ហ្នឹងបោះពំតែខ្ញុំទៅឲ្យគេរកនៅស្រុកខ្មែរគេរកมันបានរកមិនតាន់ឃើញខ្ញុំចង់ឲ្យគេតិញយកមកមើលបន្តិចណានេះគឺជាកំណើតភាសាខ្មែរនៅក្នុងសម័យកាលទំនើបដល់ប្រទេសជាតិបានឯករាជ្យនៅឆ្នាំ1953 ប្រទេសកម្ពុជានៅក្រោមអាណាព្យាបាលបារាំងឆែមានកម្មវិធីសិក្សាពីរភូមិខ្មែរហៅតភូមិផលអសរោមោសៈស្រៈអប្រែថាមានកម្មវិធីសិក្សាពីរបែបពីរបែបភូមិ1ខ្មែរយើងហៅជាភាសាកុកងឺបារាំងគេហៅថា phum federal គឺជាគឺជា french system khamai. Khamai, pí, jeet, Đoisa, yếu, ne, phum មួយទៀតគេហៅថាភូមិខ្មែរសាលាខ្មែរចែកជា2កម្មវិធីសិក្សាជាតិហើយនិងកម្មវិធីសិក្សាបែប federal ដោយសារកម្ពុជាយើងនៅក្រៅមន្ទីរព្យាបាលបរាំងនឹងមានកម្មវិធីសិក្សា2ភូមិ ប្រជាជនខ្មែរដែលទៅរៀនហើយចង់បន្តចំណេះដឹងដើម្បីទៅរៀននៅប្រៃនគរឬនៅហាណូយឬក៏ទៅរៀននៅស្រុកបារាំងត្រូវការភាសាបារាំងជាយានចំណេះភាសាជាភាសាយានណាជាសក្ត kandery language ដើមបីទៅរៀននៅមហាវិទ្យាល័យឬក៏ទៅរៀននៅវិទ្យាល័យប្រឡងឲ្យតាន់គេប្រសិនបើពឹងផ្អែកទៅលើភាសាខ្មែរសតมันអាចចូលរៀននៅក្នុងភូមិ Federal បានទេហើយក៏គ្មានវាសនាទៅរៀននៅមហាវិទ្យាល័យ ឯក្រុងហានូយបានដែរពេលព្រោះត្រូវការភាសាបារាំងដូច្នេះហើយភាសាខ្មែរជាភាសាជាតិក៏ពិតហើយប៉ុន្តែភាសាបារាំងគឺជាភាសាយានសម្រាប់កម្មវិធីសិក្សាទំនើបហេតុនេះហើយបានជានៅក្នុងសាលាខ្មែរក្រ ாய் ឯក្រិចនៅក្នុងវិទ្យាល័យ រេឆាគាខ្មែរបន្តជួលគ្រូបារាំងតាមបីបង្រៀនសិក្ខាកាមខ្មែរសាសានុសិស្សឲ្យចេះភាសាបារាំងដើម្បីត្រៀមប្រឡងមធ្យមសិក្សាបັດភេកទី2ជួលទៅរៀនធនឧត្តមដ្ឋានដែលធនឧត្តមដ្ឋានភេកច្រើនត្រូវពឹងទៅលើភាសាបារាំង ក <rium> <révata> <toussehail schnell> <t applied> <t��> uh ្រោយឯករាជ្យឆ្នាំ1953យើងបន្តធ្វើកិច្ចការនោះពីព្រោះការកសាងមហាវិទ្យាល័យនៅក្នុងប្រទេសកម្ពុជាទោះបីយើងកសាងបានកដ ாய் ណាទោះបីយើងកសាងបានកដ ாய் យើងឥតមានសាស្ត្រាចារ្យដែលមានគុណសម្បត្តិនិងបុគ្គលិកលក្ខភាពគ្រប់គ្រាន់បង្រៀនថ្នាក់ មហាវិទ្យាល័យទេ we did not have college professor qualification to teach at colleges in cambodia យើងអត់អាចមានសាស្ត្រាចារ្យមហាវិទ្យាល័យទៅបង្រៀននៅឯគ្រឹះស្ថានមហាវិទ្យាល័យនៃប្រទេសកម្ពុជាទេ ពេលព្រោះយើងអត់មានសាស្ត្រាចារ្យណារីឯសាស្ត្រាចារ្យដែលអាចបង្រៀនបាននៅឯឆណឧត្តមមហាវិទ្យាល័យកมันអាចបង្រៀនជាខេមរៈភាសាជាភាសាខ្មែរបានទេពេលព្រោះពាក្យបច្ចេកទេសខ្មែរមិនតន់មាននៅឡើយ អញ្ចឹងខ -so ្មែរត្រូវពឹងទៅល -so ើភាសាខ្មែរកុកងឺដែលភាសាខ្មែរកុកងឺដូចជាពាក្យថារងសាយនំងខ្មែរទៅសេរងសាយនំងអញ្ចឹងទៅណាបតិគុលយេអញ្ចឹងទៅណាណាអឺអូតូម៉ាទិកអីអញ្ចឹងទៅដោយសារតែខ្មែរប្រើភាសាខ្មែរកុកងឺហ្នឹងទៅនំលំបាក់ យើងសរសេរបរាំងបដ ாய் ទៅហើយសាស្ត្រាចារ្យមហាវិទ្យាល័យសូមបៃតែសាលាច្បាប់2ឆ្នាំក៏ត្រូវការបរាំងបង្រៀនដែររីឯសាលាភូមិមិនរដ្ឋបាលគ្រូក៏ត្រូវការបរាំងបង្រៀនពីព្រោះយើងគ្មានសាស្ត្រាចារ្យដែលមានគុណសម្បត្តិនិងបុគ្គលិកភាពគ្រប់គ្រាន់ បង្រៀននៅក្នុងសាឡាភូមិមិនរដ្ឋបាលទេនេះគឺជាមូលហេតុដែលថ្នាក់ឧត្តមត្រូវរៀនភាសាបារាំងປີឆ្នាំ1961មកសម្តេចណេរោដមសេនុឆ្លក់វង្វេងថងខ្លួនជ្រើទៅក្នុងទៅក្នុង bloc communiste តំណាក់តំណងពីឆ្នាំ56មកមកដល់ឆ្នាំ61បានជំរុញឲ្យសម្ដេចរដ ोम សែននុនឹងពពាន់ចិត្តដិតនឹងពួកប្រទេសកុម្មុនីសហើយកាដែលប្រទេសកុម្មុនីសចាប់បានដាក់ស្ថានទូតនៅកម្ពុជា រដ្ឋអលប្រទេសកុម្មុយនិស្តតែងមានបណ្ដាញចារកម្មស្ថានទូតដែលបណ្ដាញចារកម្មស្ថានទូតពេលហ្នឹងទាំងប្លុកសូវៀតទាំងប្រទេសចិនប្រជាមនិតមានគោលដៅនំយកមកឲ្យប្រទេសកម្ពុជានៅមនោគមវិជ្ជាបដិវត្តកក្រហមគេហៅថា the red revolution អញ្ចឹងដោយសារតែប្លុកកុម្មុយនីសសូវៀតហើយនឹងប្លុកចិនមានគោលបំណង export rate revolution to Cambodia in the uh, in the late 50s and in the early 60ដោយសារតែចិនហើយនឹងសូវៀតមានបំណងនាំចិននៅមនោគមវិជ្ជាបដិវត្តកក្រហមមកកាន់ប្រទេសកម្ពុជា ច <laughs> ារកម្មហ <sharpennot> şey ើយនឹងភ្នាក់ងារមនោគមវិជ្ជាបកកុម្មុនិស្តតែងតែមកធ្វើការក្រោមស្បែកការទូតចិនក្រោមស្បែកការទូតកុម្មុនិស្តសូវៀតនៅពេលនោះដោយសារសម្ដេចនរោត្តមសេនុគាត់ចាក់ចែកចាក់ស្កលជាមួយនឹងពួកកុម្មុនិស្តក៏ចលនាបដិវត្តនឹងគេបបួល អឲ្យខ្មែរយើងដែលមានខ្មែរមួយចំនួនជាអតីតសមាជិកបកគមនីបរាំងពីស្រុកបរាំងដោយពលពតៀងសេរីណាអឺចៅសេងអឺអឺ ឃីសំផនណាគូយនគូនឹមក៏ចောက်ផ្នែកទេពួកអេតយងផ្នែកដែរទៅស្រុកបារាំងទៅអីហ្នឹងក៏វិលទៅវិញវិញជាប់ membership ជាមួយនឹងពួកកុំានីគេក៏ប្របួលឲ្យពួកកុំានីផ្នែកបង្កើតបានណាគូយនអត់ បានអហូនឹមអត់បានមករៀននៅក្រៅទេតាមខ្ញុំដឹងគឺអត់បានរៀនក្រៅទេរៀនក្រៅតាគូយុននេះហូនឹមក៏យកទៅដល់គ្រូពេទ្យនៅស្រុកខ្មែរណាដុកទ័រក៏ទៅស្រុកខ្មែរទេពេលហ្នឹងគេបបួលឲ្យពួកបដិវត្តដែលគេហៅពួកចម្រើននៅស្រុកខ្មែរពួក progressive ឲ្យរៀបចំនៅអវ័យដែលគេហៅតាសមាគមមិត្តភាព អ <ion> ញ្ចឹងវាមានសមាគមមិត្តភាពខ្មែរសូវៀតសមាគមមិត្តភាពកម្ពុជាចិនកម្ពុជាសូវៀតសមាគមមិត្តភាពកម្ពុជាឆេកូសមាគមមិត្តភាពកម្ពុជាបារាំងអីចឹងគេបង្កើតអាសមាគមមិត្តភាពហ្នឹងដោយសារតែវាពង្រៀនឲ្យបង្កើតសមាគមហ្នឹង នៅប្រទេសកម្ពុជាក៏វាបង្កើតសមាគមណាវាបង្កើតសមាគមនៅក្នុងប្រទេសកម្ពុជាក៏វាបង្កើតសមាគមឡើង2ឆ្នាំ61ណាដល់វាកើតសមាគមឡើងនៅក្នុងចំនួនហ្នឹង2ឆ្នាំ60មកហ្នឹងវាកើតសមាគមដោយតទៅណាវាកើតសមាគមដោយតទៅ ទីហោសមាគមសាធារណការសមាគមសាធារណការគ្មានអវ័យក្រៅពីសមាគមផ្នែកក្រហមក្នុងក្រសួងសាធារណការបន្តែវាអត់ហៅគ្នាវាថាផ្នែកក្រហមទេវាថាសមាគមសាធារណការសមាគមបុគ្គលិកសិក្សាខ្មែរសមាគមពុះក្រហមសមាគមកម្ពុជាបត សមាគមផ្នែកគមផ្នែកក្រហមសមាគមសាស្ត្រាចារ្យផ្នែកខ្មែរផ្នែកក្រហមសមាគមផ្លូវរត់ភ្លើងផ្នែកក្រហមសមាគមតូទៅនៃនិស្សិតផ្នែកខ្មែរប្រទេសកម្ពុជាផ្នែកក្រហមសមាគមចម្រើនវិជាផ្នែកក្រហមសមាគមវិចិត្រសិល្បៈកផ្នែកខ្មែរផ្នែកក្រហមសមាគមសងគ្រោះបុគ្គលិកសាធារណការផ្នែកក្រហមសមាគមសិស្សចាស់នៃអនុវិទ្យាល័យ ព្រះសីសវត្តផ្នែកក្រហមលក្ខនឹងឡានៅក្នុងនឹងពួកក្រហមក៏វាបានដៃចូលទៅក្នុងរាជការសេនុដល់ពួកផ្នែកក្រហមវាបានដៃចូលទៅក្នុងរាជការសេនុទៅក៏វាដឹកថាសេនុគាត់ស៊ីជោនៅក្នុងឆ្នាំ1966 67 ហ៎ន you know ៅក្នុងឆ្នាំ1966 67សមាគម1ឈ្មោះហៅថាសមាគមសាស្ត្រាចារ្យខ្មែរអសកតសសខបានចេញសេចក្តីប្រកាស1ដែលថ្លែងថា នៅឆ្នាំ1967ថ្ងៃទី5ខែកក្កដាគេបានធ្វើជាសេចក្តីប្រកាសមួយដែលណាហ៎គេធ្វើសេចក្តីប្រកាសមួយដែលខ្ញុំអានដោយតទៅគេដាក់ចំណងជើងថាចម្ពោះសមាជិកសមាគមទាំង10 គណៈកម្មាធិការអចិន្ត្រៃយ៍នៃសមាគមចម្រុះសូមថ្លែងអំណរគុណដល់ជ្រិលជ្រៅចំពោះសមាគមទាំងឡាយដែលបានផ្ដល់វិភាគកទៀនដល់សពរោះរបស់ខ្លួនសម្រាប់ការបោះឆាយគម្រងអធិបតីនេះការបោះឆាយនេះយឺតយូរបន្តិចមកពីគណៈកម្មាធិការអចិន្ត្រៃយ៍នៃនៅរងចាំមើលវិភាគកទៀនរបស់សមមិត្តសមាគមនីមួយៗសិន នៅក្នុងសេចក្តីប្រកាសនេះណានៅក្នុងសេចក្តីប្រកាសនេះសេចក្តីប្រកាសទៀមទាថ្ងៃធ្វើញាត់សណៈឡើងថ្វាយសម្ដេចនរោត្តមសែននុអំពីការប្រើភាសាខ្មែរជាផ្លូវការនឹងនាំឲ្យសាមគ្គីភាពរវាងពលរដ្ឋខ្មែរគ្រប់ជំនាន់ថ្នាក់មានកម្រិតការតេះគពោះឡើងទៀតណា ក <chat> េតឋាននំគ្នាប្រើភាសាខ្មែរដើម្បីឲ្យមានសាមគ្គីភាពការប្រើភាសាខ្មែរជាផ្លូវការពិតជាឆ្លើយតបទៅនឹងសក្តានុពលត្រូវការរបស់ប្រជាពលរដ្ឋនិងសក្តានុពលត្រូវការរបស់ស្ថានការណ៍ពលពេចណាស់ហេសក្តានុពលឆ្លែងបានបន្តថាប្រជាជាតិយើងដែលបានសម្ដែងមហាច وق ចៃក្នុងឯករេកនយោបាយកាលពីឆ្នាំ1953 បានសម្្រាច់ជោគជ័យថ្មីមួយទៀតក្នុងឯករាជ្យស ай តកិច្ចកាល២ឆ្នាំ1963បងបងប្អូនមិនបានសិក្សាប្រវត្តិសាស្ត្របងប្អូនអត់ដឹងទេថាឆ្នាំ63វាកើតអីมันមិនមែនជោគជ័យស ай តកិច្ចទេឆ្នាំ63ស ай តកិច្ចចាប់ដើមប្រជាបំរុងនិងដួលរលំ ពេលព្រោះក្រ ாய் ព្រះមហាក្សត្រនរោត្តមសុរាមរិទ្ធមហាកាជណកោតស ாய் សវណ្ណកតទៅសៃអនុទៅបានពួកឆ្វេងអោចក្បាលទៅជីសេះឡើងដៃខាងស代កិច្ចអញ្ចឹងក្រ ாய் ឆ្នាំ1962ស代កិច្ចកម្ពុជាចាប់ផ្ដើមធូររលុងពួកខ្មែរកំហ ோம் វាបញ្ចូលលើកជើងសៃអនុវាថាស代កិច្ច បានឯករាជ្យនៅឆ្នាំ63មែនទេឆ្នាំ63វាប្រេះស្រាំឃើញទេបើអត់មានអ្នកណាសិក្សាពីស ай ដកកម្ពុជាពី53មក62ទេអត់ដឹងរឿងហ្នឹងទេអត់ដឹងរឿងហ្នឹងទេពេលពួកខ្មែរកំហ ோம் គេបញ្ចូលលើកជើងសម្ដេចចៃនោះសិក្ដីថ្លែងបន្តថ្មីថ្មីនេះក្នុងសមាជិកទី23 មហាជុនក្នុងមជ្ឈធាននេនេសមាគមនេនេនិងអសរជននេនេបានបញ្ចេញសំឡេងជាឯកឆ័នស្នើយកភាសាជាតិមកប្រើជាផ្លូវការហើយប្រើជាភាសាយានក្នុងការសិក្សាណែមានន័យថាពួកកំហងវាបញ្ចូលលើកជើងស َيْ អនុឲ្យប្រកាសយកភាសាខ្មែរជាភាសាជាតិហើយលុបចោលភាសាបារាំង យកខ្មែរមកធ្វើជាភាសាយានក្នុងការសិក្សាក្នុងឱកាសនោះសមាគមយើងទាំង10បានប្រជុំគ្នាជាមហាសន្និបាតវិសាមញ្ញក៏បានចាត់តំណាងឲ្យឡើងទៅបញ្ជាក់ចំពោះហើយស្នើយោបល់នឹងគម្រោងការរបស់ខ្លួនចំពោះបញ្ហានេះដែរតាមព្រះបញ្ញាដ៏វៀងវៃ ໃນសម្ដេចសហជីវិនសមាជិកក៏បានអនុម័តសេចក្តីស្នើដ៏ត្រឹមត្រូវរបស់មហាជនគ្រប់ matched ឋានខាងលើនេះណាប្រជាជាតិយើងក៏បានបោះចំហ៊ានទៅមុខមួយចំហ៊ានទៀតយ៉ាងសំខាន់ពលគឺបានចូលក្នុងផ្លូវឯករាជវប្បធរតាមពិតនោះណាក៏ដឹងដែរវិស័យទាំង3ដ៏សំខាន់គឺនយោបាយសេដ្ឋកិច្ចនិងវប្បធរនេះ មានអធិបុលគមត្រគ្នាទៅវិញទៅមកយ៉ាងសកម្មប្រទេសเติบនឹងបានឯករាជ្យនយោបាយក្នុងពិភពលោកទី3បានយល់ការនេះស្អីទៅនយោបាយទី3នយោបាយកំហំណាអ្នកដែលអត់សិក្សាអត់ដឹងថានយោបាយទី3នេះកំហំទេហើយសពថ្ងៃកំពុងតែខំប្រឹងផ្ដាច់នៃការជ្រៀតជ្រែករបស់អាណានិគមនិយមថ្មីគឺការប្រើប្រាស់ភាសាបារាំង គឺបន្សល់ទុកនៅអាណានិគមតាមការពិតវាប្រមូលខ្មែរឲ្យចោះនរុកទេគឺវាប្រមូលខ្មែរឲ្យខ្វាក់វាបញ្ចោលសែនុឲ្យនាំគ្នាទៅខ្វាក់ពេលព្រោះភាសាយានយើងអត់តនមានទេណាយើងអត់មានភាសាយានសម្រាប់បច្ចេកទេសទេណាបន្តតទៅទៀតឆ្ែកដូចសម្រាប់ដល់ប្រសើររបស់សហគមន៍នេះបានធ្វើឲ្យពលរដ្ឋយើងទូទៅជាពិសេស កម so ្មកកកម្មកកកសិករមានក្តីរីករាយប៉ុនពេកសួរថាកម្មកកគាត់ទៅសាលាมหาวิทยาลัยទេអត់ទៅទេចុះកសិករក៏អត់ទៅទេចុះម៉េចវាលើកម្មកកកសិករមកងាយពេលហ្នឹងពេលដែលវាទៅសេឆ្នាំ67ហ្នឹងណាខ្ញុំឯនេះខ្វាក់ខ្ញុំខ្លួនឯងនេះខ្វាក់ មើលតើអត់យល់សម្ដីវាទេអត់យល់សម្ដីវាទេអត់យល់ថាវានឹងកំហ ோம் ទេវាគ្រូខ្ញុំហ្នឹងអានោះហ្នឹងយល់ទេណាឃើញទេនេះគឺជាចំណេះដឹងដែលយើងអត់យល់ណាគឺក្នុងបំណងនឹងការផ្ដាល់វិភាកតិញ្ញា បំភ្លឺមិត្តសមាជិកយើងឲ្យកាន់តែជ្រួតជ្រាបហើយជឿជាក់លើសមត្ថភាពនៃភាសាជាតិយើងឲ្យឃើញការលំបាកខ្លះព្រមទាំងវិធីដោះស្រាយជាបច្ច័យកទេសខ្លះក្នុងការយកភាសាជាតិមកប្រើជាផ្លូវការនេះហើយបានជាកណៈកម្មាធិការអចិន្ត្រៃយ៍នៃសមាគមចម្រោះបានប្រមូលឯកសារទាំង3នេះមកចងក្រងឡើង1សក្តីថ្លែងការណ៍រួមនៃមហាសន្និបាត វិសាមញ្ញនៃសមាគម10ចុះថ្ងៃទី5កក្កដា1967 2សេចក្តីបញ្ញលរបស់គណៈកម្មាធិការជាតិខាងខេមរាយេនកម្ម3កំណត់ហេតុរបស់កញ្ញាមេប្រយោគក្នុងពិធីថ្វាយសញ្ញាបត្របណ្ឌិតអសរសាស្ត្រចំពោះសម្ដេចព្រះសង្ឃរាជថ្នាក់ទី1យើងសង្ឃឹមថាកម្រងឯកសារនេះនឹងជួយមិត្តយើង ហើយកាន់តែភឺឡើងទៀតចំពោះបញ្ហាព្រះបេសកផ្នែកច ريع នេះជាមិនខាន។ហេ?អនុញ្ញាតជាង។ខ្ញុំសូមជម្រាបថានៅឆ្នាំ1966ពួកខ្មែរកុមានីសបានបង្កប់ខ្លួននៅក្នុងរដ្ឋាភិបាលរបស់សេអនុ។ បានបញ្ជោលើកជើងសេនុដោយថោញត្អែថាខ្មែរវាគ្មានមុខមាត់ខ្មែរវាគ្មានកិត្តិយសទេវាតរតែលុបភាសាបារាំងចាញ់ពីកម្មវិធីសិក្សាធ្នាក់ឧត្តមស្ដាច់សេនុក៏ព្រឺចូលតាមវាឆ្នាំ66 បកប្ដងឡើងនៅគណៈកម្មាធិការខេមរៈនៃកម្មកណៈកម្មកាខេមរៈនៃកម្មតែក្រោយមកវាប្រែថាគណៈកម្មាធិការខេមរៈយេនកម្មហេតុដោយម្តេចបានជាឆ្នាំ66ពូអាសមាគម ស <small> th ាស្រ្តាចារ្យនឹងវាធ្វើគឺខ្ញុំរកឃើញឯកសារផោះតាងមួយចុះថ្ងៃទី31តុល្លារឆ្នាំ61ដែលចុះហត្ថលេខាដោយប្រធានសមាគមសាស្ត្រាចារ្យផ្នែកឈ្មោះកែសុខខនយោងទៅតាមឯកសារនេះទៅខ្ញុំដឹងពុតប័ត្ររបស់ពូអស់ហ្នឹង ពុកកុំនេះតាមបៃបង្កើតបានជីវភិតពេលព្រោះសម័យស្ដាច់ចੈអនុគាត់ស៊ីជោតេហ៊ានគាត់ឲ្យប្រាក់ខែតាច់ចិញ្ចឹមប្រពន្ធកូនសឹងតែមិនរស់តែគាត់ជោពេលព្រោះគាត់ជាព្រះបៃដាសក្សាធិការជាតិដូច្នោះប្រាក់ខែគ្រូបងរៀនបានថ្លៃណាស់ គ្រូបង្រៀនបະធម្មសាស្ត្រມັນប្រមាណនេះប៉ុន្តែសាស្ត្រាចារ្យបະធម្មភូមិខ្លាំងលើបានប្រាក់ខែខ្ពស់នួនាបានធ្វើសាស្ត្រាចារ្យនុគជាល័យនិងវិទ្យាល័យអ្នកហ្នឹងចាំកូនចាំពុនរូហើយមានលុយអាចទិញម៉ូតូជិះឬក៏សឡេចជិះបានពួកខ្មែរក៏ហោមដែលវាមកប្រកបខ្លួន ធ្វើនយោបាយបំផ្លាញសេណនុវាបានគ្នាវាកាន់ខាងគ្រឹះកសលវាបានគ្នាវាចូលទៅកាន់ខុតតកាឡៃនរោត្តមសេណនុវាបានគ្នាវាទៅកាន់ពុទ្ធិកមហាវិទ្យាល័យដល់វាបានគ្នាវាទៅកាន់អញ្ចឹងហើយនឹងវាបានគ្នាវាចូលកាន់ក្រសួងអគយនិងរដ្ឋកតសាធារណការជាដើម វាក៏សំដောင်းគ្នាវាដើម្បីចូលទៅធ្វើការនៅក្នុងការងារទាំងអស់ដែលបានប្រាក់ខែឲ្យមានសេរីភាពក្នុងការផ្សព្វផ្សាយមនុស្សគមវិជាគមនិកងាយស្រួលជាងគេឲ្យអត់មានអ្នកណាងាយចាប់ដាក់គុកគឺធ្វើគ្រូអញ្ចឹងវាក៏បង្កើតសមាគមសាស្ត្រាចារ្យខ្មែរ ហើយវាត្រូវគ្នាជាមួយនឹងខ្សែគមនេះបង្កប់នៅក្នុងគ្រូកុសលវាកែប្រែវាកែប្រែកម្មវិធីគ្រូកុសលដើម៣ឲ្យគ្នាវាចូលទៅប្រឡងយកធ្វើគ្រូបានងាយណាពេលព្រោះកាលណាជាប់ធ្វើគ្រូនៅអនុវិទ្យាល័យហើយនឹងវិទ្យាល័យវាបានប្រាក់ខែគ្រប់គ្រាន់ធ្វើនយោបាយក៏ងាយស្រួលថវិកាក៏ងាយស្រួល អញ្ចឹងពេលនោះវាក៏ខំជំរុញដើម្បីឲ្យគរុកោសលផលិតសាស្ត្រាចារបឋមភូមិគឺសាស្ត្រាចារអនុគทยาลัยដល់ផលិតបានវាត្រូវការចាញ់ទៅបង្រៀនតាមខេត្តណាមូលហេតុណាមូលហេតុដែលវាត្រូវការណាមូលហេតុដែលវាត្រូវការចាញ់បង្រៀនតាមខេត្ត ពេលព្រោះទី1វាចាញ់ទៅផ្សាប់ផ្សាយកុម្មុនិស្តទី2វាពង្រាយគ្នាដើម្បីបំពល់ប្រទេសកម្ពុជាឲ្យចូលកុម្មុនិស្តអញ្ចឹងគ្រូកសលគ្នាវាផលិតគ្រូឲ្យបានច្រើនហើយអាសមាគមសាស្ត្រាចារ្យច្បាយហ្នឹងវារៀបចំពង្រាយគ្រូណាដែលជាកុម្មុនិស្តហើយនឹងគ្រូណាមិនតាន់ជាកុម្មុនិស្តវាបញ្ចូលទៅក្នុងកុម្មុនិស្ត តាម3វាត្រួតត្រាវិស័យសិក្សាអប់រំនៅកម្ពុជាហើយជីវភាពវាក៏ស្រួលពីព្រោះប្រខែគ្រូវាថ្លៃណាបន្តមកទៀតដើម3បានការងារធ្វើគ្រូបានច្រើនវាបង្កើតយុទ្ធនាការបញ្ជោសៃអនុឲ្យដេញគ្រូបរាំងចាញ់ពីមកជុំសិក្សាបັດភកទី2 គឺចាញ់ពីលីសេគ្រូប៉រាំងដែលនៅសេះសោទាំងរដ្ឋបាលអោយដេញចាញ់អស់ឈប់ជួលគឺពេលនឹងហើយដែលសាលាភូមិមិនរដ្ឋបាលក៏គេដេញចាញ់ដែរប៉ុន្តែសាលាភូមិមិនរដ្ឋបាលអ្នកដែលដេញគ្រូប៉រាំងចាញ់គឺពួកអាបនពុកអលួយនៅជុំវិញសេះអនុដែលកូនវាអាឡៃដាញ៉ែស្រីប្រឡងមិនជាប់វាក្តាច់ទ្រួយសាលាភូមិមិនរដ្ឋបាលក៏អោយទៅមុខរួច ដើម្បីបំផ្លាញសាលាភូមិមន្ទីររដ្ឋបាលយកកូនវាចូលធ្វើការក្នុងរាជការអានឹងពួកអាចារ្យពុកឥលួយនៅจังหวัดសៃនោះចំណាយពួកខ្មែរកំហ ோம் វាវាយលុកចូលក្នុងកម្មវិធីសិក្សាខ្មែរវាបញ្ចូលសៃនោះឲ្យដេញគ្រូបរាំងចាញ់ពីស្រុកខ្មែរដើម្បីដាក់គ្រូខ្មែរខ្ញុំមើលឯកសារនេះដែលវានិយាយនេះបានដល់ បានដឹងរឿងវិធីវាណាន no េះឯកសារនេះប្រមាណសិលឹកនេះវាចុះស َيْ ឆ្នាំ61បានថាដូចនេះនៅពេលដែលវាបង្កើតខេមរៈនេយកម្មឆ្នាំ66 5ឆ្នាំក្រោយមកកាលណានៅមានភាសាបារាំងនៅក្នុងអនុគមทยาลัยកាលណាមានភាសាបារាំងនៅវិទ្យាល័យ បោះអាខ្មែរក្រុមអស់ហ្នឹងទី1វាប្រឆាំងអនានិគមនិយមចក្រពត្តិនិយមទី2បើមានភាសាបារាំងត្រូវមានគ្រូបារាំងអញ្ចឹងវាបើចូលគ្នាវាអត់បានបបាក់អញ្ចឹងឆ្នាំ66វាបង្កើតកម្មវិធីខេមរៈន័យកម្មដល់ឆ្នាំ67វាដូរមកដាក់ឈ្មោះថាខេមរៈយានកម្ម នៅពេលដែលវាបកកាត់ខែមរណ័យកម្មនឹងវាមានគ្នាវាធ្វើការនៅខតតការលៃសេនុកវាមានគ្នាវានៅគ្រុករកសលជួយលាប៊ីសេនុកចូលទៅតាមវាហើយឆ្នាំ67វាបន្តោកសម្ដេចជួនណាតបានជាឆ្នាំ67ហ្នឹងវារៀបចំគណៈកម្មការឲ្យសេអនុនឹង យកមហាបញ្ញាប័ត្រអសរសាស្ត្រជាតិហ្នឹងទៅវាយក្បាលសម្ដេចជួនណាតយើងគិតមើលជួនណាតគាត់លោកខ្លាយទៅជាអ្នកប្រាជ្ញហើយជាសមាជិកគណៈកម្មការរៀបចំវចនានុក្រមខ្មែរលោកជាអ្នកប្រាជ្ញអសរសាស្ត្រភាសាខ្មែរណាលោកជាអ្នកប្រាជ្ញភាសាខ្មែរអ្នកប្រាជ្ញចွမ်းចាស់អត់មានសញ្ញាបត្រមហាបញ្ញាទេ វាបញ្ចោឲ្យសេអនុផ្លិចខ្លួនយកមហាបញ្ញាប័ត្រទៅវាយក្បាលសម្ដេចជោនណាត់ឲ្យអាគណៈកម្មការប្រកលមហាបញ្ញាប័ត្រទៅសម្ដេចជោនណាត់សត្វតាពូអាអត់ចេះភាសាខ្មែរមានជាអាចថឹងតនណាកេងវ័នស័កសត្វតាពូអត់ចេះភាសាខ្មែរតាមទៅ ឲ្យទៅធ្វើគណៈមេប្រយោគហើយឲ្យពួកអាអត់ចេះហ្នឹងពួកអាលងងអស់ហ្នឹងទៅឲ្យសញ្ញាបត្រដល់អ្នកប្រាជ្ញភាសាខ្មែរពនាមជួនណាតស្ដាច់សេះនោះជោឲ្យមហាបញ្ញាបត្រយើងមើលពីក្រៅជំនាន់ហ្នឹងខ្ញុំក៏អត់យល់ស្មានតែវាជាអដុងឥដំអដុងឥដំមិនឯងបើលោកជាអ្នកប្រាជ្ញទៅឲ្យ អានឹង2កែហៅថាវាយក្បាលអ្នកប្រាជ្ញយល់ទេអានឹងឲ្យរបៀបឆ្វេងវាធ្វើដល់ឆ្នាំ67ឆ្នាំ66វាបង្កើតកាមេរ៉ានេយកម្មឆ្នាំ67វាបង្កើតកម្មវិធីកាមេរ៉ាយេនកម្មជំហានទី1ដែលវាបំលែងភាសាខ្មែរណាពួកអស់ហ្នឹងពួកអាសណូលកាមេរ៉ាយេនកម្មវាបំលែងភាសាខ្មែរទី1គឺយ៉ាងម៉េចដាច់ខាត ការរៀបច right? like, well, ំពាក្យពេចន៍កាមរយនិកម្មអត់មានត្រូវការឲ្យលោកសំងចូលរួមទេមូលហេតុដែលវាអត់ឲ្យលោកសំងចូលរួមដោយសារអីសោហាយប៉ាំងខាត់ណាណាណាឬក៏អឺមហាថៃធំធំដតៃហូតតាតអីអីលវីអែមអីអី ព្រះមហាថៃទាំងអស់វាអត់ឲ្យលុកសង់ចូលរូមទេដោយយក less tha លោកអស់ហ្នឹងមិនមែនជាសាស្ត្រាចារ្យវាអត់ត្រូវការទេគោលការណ៍ទី1គឺអត់ឲ្យលុកសង់មាន inputs en in modernize cambodian language ទេ គោលការទី1គឺតតលោកសំងចាញ់ទាំងអស់អ្នកប្រាជ្ញសំងអាចឲ្យចូលរួមក្នុងការបង្កើតពាក្យខេមរាយេនកម្មទេ1ទី2វាតតចោលទាំងអស់និនេកាមិត្តសាលាបាល័យពេលព្រោះមិត្តសាលាបាល័យសត្វតែជាអ្នកចេះដឹងតែធ្លាប់បុស្សរៀនវាយកតាមិត្តសាលាបាល័យណាដែលបែកឆ្វេងអានឹងវាយក គូននេះវាយកមិត្តសាលាបាល័យណាដែលបែកឆ្វេងវាយកតែវាអត់យកមិត្តសាលាបាល័យទាំងអស់ទេបន្ទាប់មកទៀតវាតតចោលវាតតចោលនៅក្នុងអាអ្នកណាដែលជាអ្នកនិពន្ធទេសនាវ Đài សម្រាប់គ្រូបង្រៀនវារើសយកតែមួយចំនួននេះមួយចំនួនណាដែលវាដឹកថាជា conservative ហើយមែនឆ្វេងដូចវាវាតាត់ចោលទាំងអស់ឆ្នាំ66វាតាត់ចោលអញ្ចឹងវាតាត់ចោលលោកសំងវាតាត់ចោលមិត្តសាលាបាល័យវាតាត់ចោលគ្រូបង្រៀនដែលស្្លាប់បោះស្្លាប់រៀនវាតាត់ចោលទាំងអស់វាបង្កើតពាក្យខាមរញ្ញកម្មនៅក្នុងចំណោមសាស្ត្រាចារ្យណានៅក្នុងចំណោមសាស្ត្រាចារ្យឆ្វេងទាំងអស់ ហ <ah <Francoticality> <rukuli> <ées>. <sharp> ើយពូអាសាស្រ្តាចារ្យឆ្វេងហ្នឹងមានតិចណាស់ដែលមាន background បាលី background សំស្ក្រឹត background ភាសាថៃ background ភាសាដែលតកទងវប្បធម៌ជាភាសាឥណ្ឌាភាសាអីអត់មានចេះអីទេអានឹងមួយ ហេតុនេះហើយបានជាវណ្ណកម្មខេមរៈយេនកម្មវាពលក្តួចបន្តមកទៀតកុលដៅវាកាលណាវាកសាងភាសាខ្មែរតាមខេមរៈយេនកម្មវានិយាយប្រាប់គ្នាវាថាកុំខ្វល់អាណាមិនបានទៅរៀនស្រុកបារាំងមិនបាច់ឲ្យវាទៅទេ ពេលព្រោះអីបានកំខ្វល់ពេលព្រោះពូអានិតិរិញ្ញសកបរងអាចវាចូលកាប៊ីតាលីសមានន័យថាអាចចូលស្ដាំយើងជាជនចម្រើននិយមវណ្ណៈអធនអវ័យដែលយើងយកចិត្តទុកដាក់គឺកម្មករនិងកសិករកម្មករនិងកសិករអាចត្រូវរៀនហួសពីវិទ្យាល័យទេ អានាដែលទៅរៀនមហាវិទ្យាល័យគឺសត្តបុកចក្រពត្តិអនុធនដ o ជ្នេះអ្នកណាដែលទៅរៀននៅបរទេសត o លតែខ្សែគ្នាយើងចាំយើងលៃលកឲ្យទៅរៀនហើយពេលទៅរៀនបរទេសកុំសូវគិតរឿងលីសង់សេឬដុកទ័រា គឺទៅរៀននៅបរទេសដើម្បីតាក់ទងនឹងចលនានយោបាយកូមីនីអន្តរជាតិវិលមកវិញដើម្បីធ្វើបដិវត្តអញ្ចឹងកូនខ្មែរអ្នកក្រីក្រມັນបាត់ឲ្យវារៀនចេះដឹងអីទេព្រោះវាជិះត្រូវຕົកឲ្យវានៅក្នុងធាតជាកម្មករកសិករជាពិសេសរៀនតែត្រឹមអនុវិទ្យាល័យឈប់រៀនទៅអាហ្នឹងមួយ មួយទៀតកាលណាធនាឧត្តមនឹងអត់ស្ូវមានអ្នកបានរៀនចប់ប្រទេសជាតិសម្បូរតដោយមនុស្សលងងប្រទេសកម្ពុជាជាប្រទេសមានទឹកដី181035គីឡូម៉ែត្រក្រឡាស៊ីស្វាយបោះក្របស្វាយដោះដើមស្វាយដើមស្វាយចាញ់ផ្លែស្វាយស៊ីក្របព្រីងព្រោះក្របព្រីងចាល់ដោះដើមព្រីងចាញ់ផ្លែព្រីងស៊ីក្របមខបព្រោះផ្លែមខបដោះ អមខបចែងផ្លែអមខបសត្វខ្មែរមានទឹកមានត្រីមានដីមានព្រៃមានសัตว์ខ្មែរអត់មានមូលហេតុធ្វើបដិវត្តទេពីព្រោះខ្មែរអត់លាហាមទេអํานោយផលធម្មជាតិអញ្ចឹងគោលដៅដើម្បីកសាងកំហឹងវណ្ណៈកសាងបដិវត្តបានវាតរតឲ្យខ្មែរឈឺចាប់ ហើយដើម្បីញែកប្រជាជនខ្មែរឲ្យឈឺចាក់វាតលថាធ្វើម៉េចឲ្យប្រជាជនធ្លាក់ទៅក្នុងវណ្ណៈតាពីរទេកម្មករនិងកសិករកម្មករហើយនិងកសិករអត់ត្រូវការរៀនបរាំងទេអត់ត្រូវការរៀនគណិតសាស្ត្រទេពីព្រោះបដិវត្តមានប៉ដឹកនាំចំណាយកម្មករកសិករគឺជាកម្លាំងរបស់ប៉ ប่ะអ្នកប្រាណាអញ្ចឹងខេមរៈយេនកម្មគោលការណ៍ទី1គឺបំផ្លាញភាសាខ្មែរឲ្យតឿធ្វើឲ្យសិក្ខាកាមថ្នាក់ឧត្តមទៅរៀនបរទេសមិនទាន់គេរៀនប្រឡងធ្លាក់ធ្វើឲ្យប្រជាជនខ្មែរមិនសូវឈានទៅដល់ថ្នាក់ឧត្តមធ្វើឲ្យខ្មែរតឿគ្រប់វិស័យដើម្បីបង្កមូលហេតុបដិវត្តកំហឹងវាគិតតាំងពី61មក ណ៎ណ៎ពួអាចារ្យពេលខ្មែរកំហ ோம் នេះគឺកឹតតាំងពីវាកឹតតាំងពីហ្នឹងមកវាមិនមែនកឹតឲ្យប្រទេសជាតិអីហាឥឡូវបងប្អូនជួយកឹតមកណ៎យើងយកឆ្នាំ22 - 1960 62ឆ្នាំកន្លងមកវាវាចាប់ផ្ដើមគណិតបំផ្លាញភាសាបំផ្លាញភាសាបំផ្លាញចំណេះដឹងតើតើខ្មែរ has 52ឆ្នាំមកណាគេបំផ្លាញប្រវត្តិសាស្ត្រខ្មែរអត់ឲ្យកូនខ្មែររៀនកូនខ្មែរសពថ្ងៃបាត់បងអស់52ឆ្នាំកូនខ្មែរដែលមានអាយុ55ឆ្នាំអត់ចេះប្រវត្តិសាស្ត្រទេចំណែកកូនខ្មែរដូចខ្ញុំដូចអីដែលមានអាយុ65 66ឆ្នាំអត់ចេះភាសាបរទេសតទេបងប្អូនដឹងខ្ញុំរៀនភាសាបារាំងប្រមាណឆ្នាំទេ ខ្ញុំរៀនច្រើនឆ្នាំខ្ញុំអត់ចេះទេណ៎ចេះបានបងចន្ទថាលជាអីគាត់នៅមិនពេញចេះចេះហ่ะដោយសារអីដោយសារអាគ្រូដែលបង្រៀនខ្ញុំហ្នឹងវាមានបង្រៀនឲ្យចេះឯណាខ្ញុំរៀនលេខទាហ្វ្រង់សេតាំងពីនៅព្រីមែរប៉ុន្តែអត់ចេះបរាំងទេពីព្រោះកម្មវិធីវាធ្វើឲ្យទឺបើសិនជាខ្ញុំនៅក្នុងសង្គមស្ដាច់ឯនោះដល់ដល់សងាយខ្ញុំអត់បានទៅមហាវិទ្យាល័យទេ ហើយកាលណាខ្ញុំអត់បានទៅមហាវិទ្យាល័យខ្ញុំខកនឹងសង្គមខ្ញុំស្អប់អ្នកក្រងអញ្ចឹងខ្ញុំត្រូវធ្វើម៉េចធ្វើបដិវត្តធ្វើកម្លាំងក្រហមនឹងហើយដែលជាស្នូលគុណិតរបស់ខ ემ រៈយិនកម្មឆ្នាំ66អត់មានអ្នកណាចាក់ផ្លឹកទេ អក្សរសាស្ត្រកម្ពុជានៅក្នុងសម័យហ َيْ សម្រម្យហើយនឹងអឯកសារបាក់ដែលខ្ញុំបង្ហាញនេះសតពុអខាមរយេនកម្មទៅសេះចំឡាយទៅជាចំលើយអស់ហើយដំណឹងទៅសេះដំណឹងអស់ហើយនេះៗៗអឺអនុសាស្ត្រតែចាញ់មកហើយក្បាលម៉ាស៊ីនវានៅណាកសិតកម្ពុជា យល់ហ okay. okay. ើយអានឹងមកពីអីអានឹងហើយឈៀមជួរកាមេរ៉ាយានិកានអូខេឥឡូវខ្ញុំប្រាប់ពីមូលហេតុណាប្រាប់អំពីស្នូលនៃមូលហេតុអ្វីធឺទី1គឺវាបំលែងភាសាជាតិឲ្យទើទី2វាផ្ដាច់ខ្មែរកុំឲ្យចេះភាសាបរទេសទី3វាធ្វើឲ្យខ្មែរកុំឲ្យទៅថ្នាក់ឧត្តមបានដើម្បីបង្កើតកំ hbar បដិវត្តណា ទី4គឺផ្ដួលមុំលំផ្នែកវប្បធម៌ណាឥឡូវគោលដៅវាដឹងណាឥឡូវខ្ញុំនិយាយអំពីកាមេរ៉ាយានកម្មវាអត់ឲ្យមានលូកសាំងចោលពេលប្រុសវាអត់ត្រូវការពាកទេណាវាបង្កើតពាកតាមក្បាលវ៉ាល់របស់វាទី2ដល់ពេលវាបង្កើតពាកតាមក្បាលវ៉ាល់របស់វាអានេះបង្កើតពាកនោះអត់មានមូលដ្ឋានបាល័យ អត់មានមូលដ្ឋានសំស្ក្រឹតអត់មានមូលដ្ឋានវប្បធម៌ភាសាដល់បង្កើតពែកពែកបិទលើយអាហ្នឹងអាហ្នឹងអាហ្នឹងបំលែងជាលំអិតបន្តមកទៀតពេលដែលវាចាប់តាមបង្កើតខេមរៈយានកម្មឆ្នាំ66វាបោះពំផ្សាយកំរងសតិនុក្រមគ្លីគ្លី នៃពាក្យកាមរៈយនកម្មដែលប្រជាជនទូទាំងប្រទេសអត់មានអ្នកបានអានទេគ្មាន uniform lexicon ever published until 1970គឺអត់មានសទ្ទានុក្រមជាកម្រងសទ្ទានុក្រមបោះពំផ្សាយដើមទេរហូតដល់ឆ្នាំ70មូលហេតុអីបានវាអត់បោះពំសទ្ទានុក្រម របស់ព no ុំមកស្លឹកពីស្លឹកមកស្លឹកពីស្លឹកនៅក្នុងអាព្រឹត្តិកម្មយុគជនស្រាវស្រង់ជាតិធិសនាបដីគ្រូបង្រៀនសមាគមសាស្រ្តាចារ្យមកស្លឹកពីស្លឹកមកស្លឹកពីស្លឹកមកស្លឹកពីស្លឹកសោថាតើមានខ្មែរណាបានអានអាសំរងពាក្យមកស្លឹកពីស្លឹកនេះអត់អានបានអានទេដូចណាស់ឯពាក្យកាមរញ្ញកម្មតាំងពី66ដល់ឆ្នាំ70អត់មានខ្មែរណាចេះទេ ចង្េងចង្ការចង្េងចង្ការទាំងអស់ដល់ឆ្នាំ70ផ្ទុះសង្គ្រាមមកមានបោះពំផ្សាយអីបន្តិចតួចប៉ុន្តែស្រុកសង្គ្រាមអត់មានអាជ្ញាចេះទាំងអស់ខ្មែរតឿខាងភាសាអានឹងមួយណាឃើញគឺវាចិនរៃរហូតដល់មកដល់សម័យខ្មែរកំហ ோம் វាបំផ្លាញចាល់តខ្ទេច បន្តសម័យហេីសម្រិនអស់ហើយអ្នកប្រាជ្ញបានជាកើតឯកសារចំលឿយអីហ្នឹងមកណាសំលឿយហ្នឹងមកណាអញ្ចឹងនេះហើយជាសោកនិតកម្មជាការបំផ្លិចបំលាញភាសាដោយពួកកុម្មុនិស្តដែលវាកើតពី61មកកំណត់វាវាចាត់តាមធ្វើ66 ពេលធ្លាយដល់អាហ្នឹងគឺជារឿងពុលក្ដួតនៅក្នុងវិស័យភាសាកាមេរ៉ាយេនកម្មខ្ញុំពីដើមខ្ញុំប្រូកាមេរ៉ាយេនកម្មណាពីព្រោះខ្ញុំអត់ដឹងដែរខ្ញុំស្មានតែកាមេរ៉ាយេនកម្មវាជា modernization of Khmer language អត់ទេវាមិនមែនទេកាមេរ៉ាយេនកម្មគឺជាមនោគមវិជ្ជាបំភ្លេចប្លាញ់ណាឥឡូវមកដល់សប្ដាហ៍ថ្ងៃឆ្នាំ22បងប្អូនតើស្ដាយជ្រាយជិះរោគត ប្រុសស្អិនតែមានវចនានុក្រមពាក្យកាមរញ្ញកម្មអត់មានទេអត់មានទេសូម្បីតែឆ្នាំ70 <conception> ម okay. <limitation> okay? ាន okay? ប so ្រតិប <Tools> ត uh -huh ្តិកាមរញ្ញកម្មក៏អត់មានសតិនុក្រមកម្រងធំកាមរញ្ញកម្មដែរអូខេនៅក្នុងសមាគមកាមរញ្ញកម្មនោះមានកេងវ ංශ ៈនៅនោះកបកេងវ ංශ ៈគ្មានធ្វើអាច់អីដែរ កេងវ័នស័កគឺជាអ្នកប្រាជ្ញកញ្ជើធ្លុះអត់មានចងក្រងអីបន្តិចទេអ្នកប្រាជ្ញអសរសាសភាសាជាតិខ្មោចកាច់អីស័ក្តិទេនុក្រមមកក្បាលអត់មានផងมันបាច់វចនានុក្រមទេហើយគាត់នឹងជាសមាជិកពួកអាខេមរញ្ញកម្មហ្នឹងខ្ញុំឃើញឈ្មោះគាត់នៅហ្នឹងទាំងប្រពន្ធអពតទាំងអីហ្នឹងនៅហ្នឹងទាំងអស់ណា ខ្ញុំនៅមានឯកសារហ្នឹងប៉ះតែគាត់ទៅមកតាមបានខ្ញុំណានឹងសតានៈចេះណាតែអត់មានធ្វើក្បួនទេហើយពួកអាអស់ហ្នឹងបំផ្លាញក្បួនរហូតណាពួកអាអស់ហ្នឹងបំផ្លាញក្បួនរហូតនិយាយគិតមែនអញ្ចឹង62ឆ្នាំវាបំផ្លាញភាសាខ្មែរ អស់2ឆ្នាំវាអំផ្លាញ់ប្រវត្តិសាស្ត្រខ្មែរខ្មែរយើងអាសានធំហ្នឹងប្រាប់តើអាសានធំអាសានធំណាអាសានធំហ هاي ឥឡូវហ្នឹងរែកបណ្ឌិតសភាអ្នកប្រាជ្ញនិយាយមិនកើតមិនមែនអ្នកប្រាជ្ញមិនចង់និយាយទេអ្នកប្រាជ្ញចង់និយាយណាស់ប៉ុន្តែគ្មានសេរីភាព ខាងបញ្ញវន្តវិជ្ជា there is no freedom in na in expressing intellectual wisdom គ្មានសេរីភាពក្នុងការបង្ចែងមតិអ្នកប្រាជ្ញមិនមែនអត់អ្នកប្រាជ្ញទេមានប៉ុន្តែគេឲ្យអ្នកប្រាជ្ញចេះផឹកចេះស៊ីចេះស្អាតនិងចេះសុចសុច ហើយទី5ត្រូវប្រកាសជាប់អ្នកប្រាជ្ញត្រូវចេះលុញពងគេអត់ត្រូវការគេអត់ត្រូវការអ្នកប្រាជ្ញឲ្យបញ្ចែងបញ្ញវន្តវិជាទេមិនមែនអត់អ្នកប្រាជ្ញទេមានប៉ុន្តែគេຕົកអ្នកប្រាជ្ញនឹងតលតជូប្អូមមកលួយណាបងប្អូនកុំបន្តោ រេកបណ្ឌិតសភាគេមិនឲ្យនាយនាយគឺក្ហមណាណាតានាយទៅគេក្រហមនាយអត់បានទេអាខមែនៅបរទេសបាត់បងក្បួនអស់អ្នកប្រាជ្ញសិក្សាជាប់ចុលស្រុកជួយមិនបានណា អ្នកប្រាជ្ញខ្មែរនៅក្រៅប្រទេសចូលទៅគេពំពាក់សភជាឲ្យណាគេពំពាក់ឋានៈឲ្យបើចង់ចាញ់ចូលស្រុកខ្មែរបាត់ប្រអប់ទស្សនៈចាញ់តាមប្រអប់ត្រូវថ្មោងអញ្ចឹងអ្នកប្រាជ្ញត្រូវดำดำកោអ្នកប្រាជ្ញនៅបារាំងមានប៉ុន្តែអ្នកប្រាជ្ញណាឡើងចោះស្រុកខ្មែរបើចង់បោះពំសភើ បោះហើយញ៉ៃញ៉ៃបន្តិចតុចបានបញ្ចាញ់ទស្សនៈអ្នកប្រាជ្ញក្នុងការលើកតម្កើងអវ័យមួយឲ្យខ្ពស់អត់បានទេអត់បានទេពីព្រោះបាទបានដុកទ័រក្រៅប្រទេសតែដល់ស្រុកខ្មែរគេពំ pe សភាមួយឲ្យគឹបសមាជិករេដនិទ្ទេសពេទ្យចូលសមាជិករេដនិទ្ទេសពេទ្យបានប៉ណ្ណណែឯងក៏មាត់បတ်ចំពោះបတ်ប្រអប់បើកប្រអប់មិនស្រួលគេដក អាបុនស័កនឹងចេញអាបុនស័កនឹងអត់មានបានលុយទេបន្តែយ៉ាងហោចណាស់គ្រាន់តែទៅទៅគេឲ្យអីធ្វើបាក់ថកកថាអីបន្តិចដូចទៅ lecture អីបន្តិចដូចទៅហើយនឹងបោះសភើមកក្បាលពីក្បាលអីហ្នឹងទៅបន្តែកុំបើកប្រអប់ណាតាបើកប្រអប់អញដកអាសភជាចាកវត្តចោលថ្ងៃក្រោយឲ្យចូលទៅជាប់គុកអញ្ចឹងអ្នកប្រាជ្ញខ្មែរនៅបរទេសក៏មាន បានទៅចូលមិនចោះហេលើកលែងតែអ្នកប្រាច់ទៅលុញពងណ៎តលអ្នកប្រាច់ទៅលុញពងហើយចំណាយឯនៅខាងក្នុងស្រុកអ្នកប្រាច់មិនមែនអត់ទេប៉ុនអ្នកប្រាច់នេះតលបတ်ចពោះដាំដើមកោបើមិនចឹងទេលុញពងឲ្យញាប់អាននឹងធៀបកុំនេះគឺអត់មានឲ្យដោះលូតលាស់បានទេ អញ្ចឹងហើយបានវាកើតពាក្យមួយម៉ាត់ថាវប្បធរក្តាច់ត្រួយមែន?អើអាហ្នឹងក៏បានដែរគឺក្តាច់រហូតសពថ្ងៃក្តាច់ត្រួយទាំងអស់ត្រួយសិលបៈត្រួយវប្បធរត្រួយសង្គមត្រួយសិក្សាតិការត្រួយភាសាហ៎នេះគឺជាប្រវត្តិខេមរៈយេនកម្មអញ្ចឹងខេមរៈយេនកម្មវាកើតមក web بير ោះតែគោលដៅវាបងប្អូនស្ដាប់មើលដូរភិសាខ្មែរដើម្បីបំពេញចិត្តកម្មករក្នុងកសិកបងប្អូនស្ដាប់មើលសម័យនោះខ្ញុំអានអាអត្ថបទនោះនេះនេះអត្ថបទគេចេះយកភាសាខ្មែរនេះណាខ្ញុំអានអត្ថបទនោះអត់យល់ទេពីព្រោះខ្ញុំវាមិនយល់ត្រឹមស្ដីក្រហមហ៎ណាដល់ឥឡូវបានដឹង ឥឡូវបានដឹងបានដឹងថាអូពិបាកប៉ណ្ណាមើលអណាបងប្អូន62ឆ្នាំបំល uh, oh um, ែងភាស <coughs> <�cem> ាខ្មែរចោលបានជាអ្នកប្រាជ្ញមានតិចណា52ឆ្នាំបំលែងវប្បធម៌ចោលក្មេងលើពុលក្ដួយហើយចុះអោះអោះមានអ្នកណានិយាយទៅមិនទៅចុះអី ណាសប្ដងញាក់ប្រាជដាំដាំកោអស់ហើយណាសប្ដងដាំដាំកោអស់ហើយណាហើយដល់ពេលដល់ពេលអ្នកប្រាជដាំដាំកោប្រវត្តិសាស្ត្រដល់ពេលអ្នកប្រាជដាំដាំកោអវបធរសលបៈវតនធរអ្នកប្រាជវិស័យដតីដតី អត <turai> ់ damn damn គាត់ទេប៉ុន្តែតឿដូចគ្នាតឿដូចគ្នាតឿយ៉ាងម៉េចឥឡូវបងប្អូនគិតមើលស្របខ្មៃ30ឆ្នាំជាងស្ដារប្រទេសឡើងវិញ Do we have a competition for a top programmer ត <tureoice im saw objectively> <ture> <Sam> ើមានការ ប្រឡងបណាំងយកពេលរង្វាន់ឬក៏លេខ1ខាងជំនាញ programming ទេ computer programming អាចអាចចុះមានអឺការប្រឡងបណាំងយកខាងវិស្วกម្មស៊ីវិលទេគេហៅវិស្វករសំណងណាវិស្วกម្មស៊ីវិលមានទេអាច អត់មានទេអត់មាន promotion of professional ទេសពថ្ងៃនេះសំបីតែសមាគមឥឡូវយើងរមើលតើកម្ពុជាមានសមាគមអាวิศវករวิศវករផ្នែកទេមានសមាគមวิศវករផ្នែកគេហៅសមាគមជាតិวิศវករផ្នែកមានទេមានប៉ាន់វាកាត់អង្កោច សមាគមអ្នកប្រវត្តិវិទ hey? ូខ្មែរមានទេសមាគមបុរាណវិទូខ្មែរមានទេសមាគម programmer ខ្មែរមានទេណាសមាគមស្ថាបត្យករខ្មែរមានទេមានប៉ះវិទូតាចណាសមាគមណាអ្នកជំនាញពាណិជ្ជករខ្មែរមានទេមានតិច្តទួច សមាគមវត្តសាសក៏មានដែរប៉ុន្តែអត់ចាញ់អីបានទេតែចាញ់ត្រូវថ្មោងហ្នឹងឡូវអ្ហេអត់មានចាញ់អីហូចទេហ៎គណៈកម្មការភាសាជាតិក៏មានដែរគាត់ចាញ់អត់រួចចាញ់អត់រួចទេហ៎ហើយចោះក្រមចំណុំព្រះត្រៃបិដកមានទេអត់ នៅក្នុងគណៈសង្ខសក្ងៃមានក្រុមជំនុំខាងឡានឡង់គ្រូសឺมันមិនមែនអត់អ្នកប្រាជ្ញទេនៅក្នុងសង្ខនៅក្នុងមហាធេរៈខ្មែរនៅក្នុងប្រសង្ខខ្មែរមិនអត់ទេមហាបយោគចាប់ពី8ឡើងទៅមិនខ្វះប៉ុន្តែចាញ់អត់រួចទេណាសួរថាបត្រៃបៃដកប្រែហើយតាំងពីឆ្នាំ69 តែឲ្យត្រូវសម្រិទ្ធសម្រាំងតទៅទៀតណាឥឡូវវា53ឆ្នាំណាព្រះត្រៃបិដកបន្តិចទេរលុបហើយបោះចុះបោះឡើងរលុបអស់ហើយណាសួរថាមានសម្រិទ្ធសម្រាំងទេណាឲ្យគណៈកម្មាធិការព្រះត្រៃបិដកនឹងមិនធ្វើតែព្រះត្រៃបិដកណាត្រូវពិនិត្យការបោះពំការរៀបចំអដ្ឋកថាអនុបដៃការយោជនា ទៅបានទេលុយថតកុនលើកតំកើងឲ្យបានលុយចាយសំពោតនេះសំពោតនោះឲ្យបានប៉ាន់តែលុយដាក់អ َن ណាទៀនទៅឲ្យអ្នកប្រាជ្ញអត់មានទេអត់មានទេអញ្ចឹងអញ្ចឹងហើយបានរេកបណ្ឌិតសភាចង់ចាំគោណាហើយទៅជេររេកបណ្ឌិតសភាណា អ <laughs> ត់គ្នាអត <China> ់គ <Lipati> ្ន <society> ាទ <sem clothes> ៅច uh, ាញ់បញ្ញាអីណាចាញ់ស៊ូលម្សូលជាប់កុកអញ្ចឹងអញ្ចឹងហើយបានថាពតោសរេជបណ្ឌិតសភាកម្ពុជាចំកោមិនម៉េចតាមពិតរេជបណ្ឌិតសភាគ្នាចំកោនឹងរសច្បាស់ចាញ់ណាពេលពូនចំកោវាអត់ខោចវាអត់ខោចនយោបាយណាប៉ុន្តែបើចំកោទៅបានរាប់ម៉ឺនក្បាល អាអ្នកអត់ពនគោចូលអាអ្នកបាវគោចូលប្រទេសកម្ពុជាវាខឹងទៀតតាប្រទេសហ្នឹងអាសមាជិករាជបណ្ឌិតសភាកម្ពុជាចំគោហ្នឹងវាបុកឡានធ្លាក់ព្រលឿថណលទៀតខ្ញុំមិនមែននិយាយលេងទេណាណាអបមាថារាជបណ្ឌិតសភាហ្នឹងនាំចំពូជជ្រូកល្អវាប៉ះពាល់អាអ្នកនាំជ្រូកចូលណា អញ្ចឹងហើយបានយើយ ZOD ខ្ញុំបង្ហាញអំពីវៀតណាមគេបង្កើតអាក្រុមហ៊ុនតម្លើងឡានក្រុមហ៊ុនផលិតឡានអា VinFast ណាសត្តរបាត់ដោយសារគេមានធនធានមនុស្សគេបាក់កុំមុនីសដែរប៉ុន្តែកុំមុនីសគេកុំមុនីសគេសត្តនៈចេះទៅដើរមកចំនួនហូជីមិញហូជីមិញគាត់បញ្ញា កម្មយ៉ាងដងអីសត្វបាសចូលជន្ចាណាមេដឹកនាំយួនសត្វរៀនខ្ពស់ខ្ពស់ចំណាយមេដឹកនាំខ្មែររៀនខ្ពស់តាសញ្ញាបត្រទេតែអាចចូលសាលាចូលសាលាទេណាសពយួនបកកុំានីសប៉ុន្តែក្រុមប្រឹក្សាសេតកិច្ចសត្វតា MBA សត្វតា Economist មកពី Harvard នៅសហរដ្ឋអាមេរិកបានជាអារោងចក្រផលិតរថយន្តវានឹងណាវាប្រែសັດអារ៉ុបបាទយើងអាចមាននេះយើងអាចមានទេអាចមានទេអាចមានលើកទំការទេអាចលើកទំការទេយើងអាចលើកទំការនេះយើងលើកទំការស្អីស្អីផ្សេងបើយើងអាចលើកទំការអានោះទេ អញ្ចឹងបាទឲ្យខ្ញុំអធិប្បាយអំពីកាមរៈនៃកម្មដែលคล้ายទៅជាកាមរៈញ្ញកម្មនេះគឺអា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  perception អាការយល់ឃើញរបស់ប្រជាជាតិវាត្រឹមត្រូវហើយប៉ុន្តែអាអាតកំបាំងនៅក្នុងកម្មវិធីកាមរៈញ្ញកម្មហ្នឹងគឺមហាអាក្រក់ណាមហាអាក្រក់ ណ៎លោកអ្នកអញ្ចឹងខ្ញុំសុំជូនប៉ុណ្ណឹងសុំអគុណសុំជម្រាបលាបានជាភាសាខ្មែរហ្នឹងវាយ៉ាប់អ៊ីចឹង